chúa tụng cru phay corona chóng rai pra lay khmien sol mình tha nẹn nụ chia nẹn na việc tai pro ha mình khol vây song ដូច្នេះត្រូវចេញកាពីខ្លួនត្រូវកិច្ចខ្លួនឲ្យឆ្ងាយពីវាលាងដៃនឹងជែលអាល់កុលឲ្យបានគ្រប់គ្នាពេលមិននៅពេលចេញទៅក្រៅហើយកិច្ចខ្លួនពីវងនោះច្រើននោះយើងនឹងបានគេចផុតពីកូរ៉ូណា ប្រយុទ្ធប្រឆាំងជំងឺនោះណាពេលវារលាយពេលណា